ផលថ្មីរសជាតិថ្មីពី Mighty អបអរជាមួយនឹងដំណើរការមេនុយថ្មីថ្មីប្រចាំហាងឆ្នៃបានច្រើនរសជាតិសម្រាប់ភេសជ្ជៈទូទៅ Mighty សូមណែនាំផលិតផលថ្មីជាមួយនឹងដំណាប់ផ្លែឈើ3រសជាតិផ្សេងគ្នាជូនទៅកាន់ម្ចាស់អាជីវកម្មគ្រប់រូបរួមមានរសជាតិ Strawberry, Blueberry និងរសជាតិ Passion មានក្លិនឈ្ងុយសាច់ខាប់និងមានរសជាតិឆ្ងាញ់ចំណុះវិញត្រឹមតែ1.25គីឡូក្រាមអាចធ្វើបានភេសជ្ជៈច្រើនមុខមែនតើលាយជាមួយនឹង yogurt, smoothie, សូដាឬតែបានច្រើនរសជាតិថែមទៀតផងជាពិសេសបើសិនជាលាយជាមួយនឹងតែដែលមាននៅ Mighty ឬក៏ទឹករសជាតិនៅ Mighty កាន់តែពិសេសខ្លាំងមែនតើចំណែកឯការប្រើប្រាស់បងបងអាចមើលទៅលើសម្បកដបមានប្រាប់ពីវិធីនៅក្នុងការធ្វើភេសជ្ជៈនំខេកការ៉េមយ៉ាងលម្អិតនិងច្បាស់ៗផងដែរកុំភ្លេចសាកផលិតផលថ្មីប្រសិនជាចង់បានមេនុយប្លែកៗរសជាតិឆ្ងាញ់ប្រចាំហាងពី Mighty អូមួយវិញទៀតសូមណែនាំប្រភេទទឹកស្ករ Camel Corn Syrup ចម្រាញ់ពីផ្លែពោតពិតៗងាយស្រួលនៅក្នុងការលាយជាមួយនឹងភេសជ្ជៈរក្សារសជាតិដើមមិនខាប់ពេកមិនរាវពេកសម្រាប់បងប្អូនដែលមានតម្រូវការអាច inbox ឬទាក់ទងតាម Telegram ខាងក្រោមដែលមាននៅក្នុង caption។